الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته يوم الطاقم في تفسير القرآن دايس خايب لكنا سورة غافر في آيات مقيبي أعوذ بالله من الشيطان الرجيم ولقد أرسلنا موسى بآياتنا وسلطان مبين إلى فرعون وهامان وقارون فقالوا ساحر كذاب نكنا آياتي مخيبيني الله سبحانه وتعالى بامي متوتها ولقد أرسلنا موسى بآياتنا وسلطان مبين មានថាពិតប្រាកដណាស់យើងបានបញ្ជូនមូសាជារ៉ូសូលរួមជាមួយនឹងផុសតាងយ៉ាងច្បាស់លាស់រួមជាមួយនឹងមូជីសាតយ៉ាងច្បាស់លាស់និងផុសតាងដោយគ្មានការមន្ទិលសង្ស័យចៅអឡោះសុវណ្ដាឡាបានជាប្រាប់ថាការពីមុនអឡោះបានបញ្ជូនមូសាអាឡៃសាឡាមជារ៉ូសូលទៅកាន់បនីអ៊ីស្រាអែលទៅកាន់ហ្វីរ៉ោនហើយនឹងបនីអ៊ីស្រាអែលនៅសម័យកាលនោះហើយនប៊ីមូសានាំទៅជាមួយនៅមូជីសាតនៅខុសតាមផ្សេងៗមកពីអាឡោះស៊ូបហានាហូវតាឡាដើម្បីបញ្ជាក់ប្រាប់ថាគាត់ពិតជារ៉ូសូលរបស់អាឡោះស៊ូបហានាហូវតាឡាហើយគ្រប់រ៉ូសូលដល់អាឡោះបញ្ជូនមកគឺតែងតែនាំមកជាមួយនៅខុសតាមផ្សេងៗដើម្បីបង្ហាញថាគាត់ពិតជារ៉ូសូលរបស់អាឡោះស៊ូបហានាហូវតាឡាបើសិនគ្មានផុសតាងទេឃើញថានរណាក៏អាចអះអាងថាគាត់ជារ៉ូសូលបានដែរប៉ុន្តែភាពខុសគ្នារវាងអ្នកដែលអះអាងថារ៉ូសូលដោយគ្មានផុសតាងគឺអ្នកដែលកុហកបោកប្រាស់ចំណែកអ្នកដែលថាខ្លួនជារ៉ូសូលហើយមានមុជីសាតមានផុសតាងដើម្បីបញ្ជាក់ពីការពិតគាត់ពិតជារ៉ូសូលមកពីអាឡោះស៊ូបហានាហូវតាឡាចៅអាឡោះបញ្ជាក់ប្រាប់អំពីនប៊ីមូសាថាអាឡោះបានបញ្ជូនទៅជាមួយនៅអាយ៉ាតនៅផុសតាងវសុលតានមូប៊ីនផុសតាងដែលគ្មានការបន្ទិលសង្ស័យផុសតាងយ៉ាងច្បាស់លាស់អាឡោះបញ្ជូននប៊ីមូសាទៅកាន់ហ្វីរ៉ោនអាឡោះប្រាប់ថាអ៊ីឡាហ្វីរ៉ោនវ៉ាហាម៉ានវ៉ាការូនហ្វកាលូសាហិរុនកាបឡាវជូនទៅកាន់ហ្វីរ៉ោនហាម៉ានកាអ៊ូនប៉ុន្តែជាចម្លើយតបពួកគេនិយាយថាម៉េចហ្វកាលូសាហិរុនកាបពួកគាត់និយាយថានប៊ីមូសាគឺជាអ្នកប្រើប្រាស់មន្តអាគមជាអ្នកដែលពូតកុហកជាមួយជាសត្វដែលមកពីអាឡោះស៊ូបហានាហូវតាឡាត្រូវបានពួកគាត់ចាប់ប្រកាន់ថាជាមន្តអាគមហើយពួកគាត់នេះថានប៊ីមូសាដែលជារ៉ូសូលដែលទៀងត្រង់ដែលអាឡោះជ្រើសរើសថាជាអ្នកដែលពូតកុហកបោកប្រាស់និយាយថាហ្វីរ៉ោននៅសម័យកាលនោះជាស្ដេចដែលមានអំណាចម្នាក់នៅសម័យកាលនោះហើយហាម៉ានជាមន្ត្រីរបស់ហ្វីរ៉ោនជាអ្នកជំនិតរបស់ហ្វីរ៉ោនកាអ៊ូននៅសម័យកាលនោះគឺជាអ្នកដែលមានទ្រព្យសម្បត្តិស្រុកស្ដំពួកគាត់គឺសត្វតែបានបរិស័ទសាមកពីអាឡោះសម្ដាលាបារិសារសោរបស់អាឡោះស៊ូបហានាហូវតាឡាអាឡោះបានជាប្រាប់ថាហ្វលមម៉ាជាអ៊ហុមបិលហកមិនអិនឌីណាកាលូកទលូអប្នាអលឌីណាអាមនូម៉ាវស្តហ៊យូនសាហុមវម៉ាកៃឌុលកាហ្វរីនអ៊ីឡាហ្វីដលាលមានថានៅពេលដែលនប៊ីមូសាបានទៅដល់ពួកគេជាមួយនឹងការពិតមកអំពីយើងជាមួយនឹងផុសតាងមកអំពីយើងក៏លោកទូលអបណាអលឌីណាអាមនុមាអពួកគាត់និយាយថាជួពួកអ្នកសម្លាប់កូនប្រុសរបស់អ្នកដែលមានអ៊ីម៉ានជាមួយនឹងគាត់វស្តហ៊យូនសាហុមហើយជួពួកអ្នកຕົកស្ត្រីនៃពួកគេដើម្បីរស់រានមានជីវិតវមាកៃឌុលកាហ្វរីនអ៊ីឡាហ្វីដលាលឡោះប្រាប់ថាល្បិចកលរបស់អ្នកកាហ្វេនោះគឺគ្មានអ្វីក្រៅអំពីភាពវែងនោះទេគ្មានអ្វីក្រៅពីបរាជ័យនោះទេបើសិនយើងពិនិត្យមើលនៅក្នុងវត្តសាស្ត្រយើងឃើញថាហ្វីរ៉ោនទប់ស្កាត់នប៊ីមូសាត
tang phim gun pel da nabi Musa ban chap kumnat Firaun ban mun chi oy samlap satrai da mien ptai puoh nai samai kal mun ne pel da dang tha ning mien na mok dak nom ban Israel da prachang nong kot Firaun nai samai kal nong ban da bot mun chi oy samlap hai krai mok keu Pedal Nabi Musa terima masuk. Firaun kira dah bawa benci awal semalap. Mengkrau hanya semai kalau untuk menserai, untuk menserai. Hai kerana mati ada pedal Nabi Musa mau dakwah bani Israel. Firaun ada pedal kira bandar bawa benci ciri tipi awal semalap. Nak lamir iman. Tam Nabi Musa ciri barat untuk tay sutray, untuk tay sutray ini jika Mungkin lepas Fir'aun, tapi kat bentoy kemalang lepasnya ada min iman cibu Allah Subhanahu Taala. Bukan dalam tahap borak, kita tidak ada rengmuam borak, kita tidak ada ayat bercang nak kot ban bersen ba ke mentam kot. Cik Fir'aun kita dah bawa benci awal semalap borak hai tuk setai, tapi jika kat bentoy kemalang lepasnya ada min iman cibu Allah Subhanahu Taala. Betul. Lebih kau lepas bukot tengah kiban peracai. Jika jadi Fir'aun tuh sekarang pimun pel dan Nabi Musa cakap kemnat. Kalau Allah semula naik dari tuh ayat Nabi Musa, kat jelah tuh dari Fir'aun. Hai Fir'aun tam semula mengpro Allah semula tay rasa Nabi Musa. Ayat Nabi Musa nak kira thom thot naik kraum, nabol teh bawa Fir'aun kraum, nabol weng bawa Fir'aun kraum kat tay rasa. Mikrosar wa Fir'aun. Ini kan kita semangat di sini bahawa Allah SWT itu penting. Kenapa di Fir'aun itu tamrah Nabi Musa, tam semangat Nabi Musa, pentai Nabi Musa ruhnya dan min sewat di sini bumpot nejit Fir'aun. Rahul dal pilihan Nabi Musa tom teriban Allah SWT tanjang si Rasul. Jika lebih kal tenglai di bawah Fir'aun itu terlalu beracai. Lebih kal tenglai di bawah Fir'aun itu terlalu beracai. Jadi kini dah yang kita ada min iman cibu Allah Subhanahu Wa Taala. Senba yang min iman pun berkat cibu Allah Subhanahu Wa Taala. Jika kita setrum dah cang terbab yang kita Islam. Waktu cibu kuat pra lebih kau lakukan yang nak kau dah. Kalau lebih kau lakukan kau kini min persen terpilih dengan min ada pol nanti. Senba Allah Subhanahu Wa Taala cang kapi yang lu. Hari ini kalau ni yang kita ada min iman cibu Allah Subhanahu Wa Taala. คือจำไม่ตระตาเชี่ยเชี่ยจิบุอัลลอฮ์สุภาโนตละเรื่องราวต่างๆการช่างบ้านของอัลลอฮ์สุภาโนตละสันว่าอัลลอฮ์มันช่างเอาเรื่องอัครนามุยการล้างเลยยังเตนุคือประการนุมันไอการล้างเลยยังได้ขาดบรรดาสันว่าอัลลอฮ์สุลัยช่างเอาเรื่องเชี่ยวประเทศประการนามุยเวนุประตูเชี่ยขัดคำกาเปียอย่างนั้นก็มันไอกาเปียบันไดก็มันไอกาเปียบันไดเปียไว้ดัล Allah Subhanahu Wa Taala katakan, yang terjauh pada nubuatkan. Allah bani betul kita. Waqal Fir'aun daruni aqtul Musa wal yadu Rabbah. Inni akhafu ayu baddi ladinakum au ayu hira fil ardi fasad. Allah bani betul kita. Fir'aun bani kita daruni aqtul Musa. Ini terjauh pada tukaknyam semalap Musa wal yadu Rabbah. Haikat. Some doa tadi cibu macam apa pokok ada cuci kapi tadi. Mereka Fir'aun kan. Nampaklah Nabi Musa tak Allah sudah kunci presiden macam ada min anu kiri mumpot. Dari sini ada aj ayang ruri min cibut sini ada ayang selat. Fir'aun kan. Hatuk ay. Kau semalam Nabi Musa. Ay Nabi Musa some doa bi Allah sudah ay kapi. Apikah semalam macam? Ini akhafu ayu badil adinakum. Aw ayyub hira fil ardil fasad. Perbakatna. Nyom baram kelaj ta Musa kena kelapdo sasana rabah puna. Rika. Pua ayyik lang nilai pandai nai. Ka bumplik bumplai sipsing. Tam pet Fir'aun. Tunggu ada kot fua tinggalai ki. Kia tunggu umpin. Kot fua damai. Ka pi umnai kulun ayin. Fua damai. Ka pi kit jiu. เพื่อขนองและขณะตะการพูดเองกลางเป็นอ้นคืออ้างแต่คนนั้นจิตประชีมเชียก็อัดเชื้อถามินประชีมเชียเส้นจีก็ตีเจ้าก็อ้างแต่ก็คือจีประชีมเชียให้พระมันอิสราเอลเอาช่วยบันดาลสิบกอดคือท่านนี้จี
ទៅធ្វើបំពេញដល់ធំធេងវកាលមូសាអ៊ីននីអ៊ុបទុបិរ៉ប់ប៊ីវរ៉ប់ប៊ីគុមមីនគុលលមូតកបរិលឡាយូមីនូប៊ីយោមិលហិសាបនប៊ីមូសាអាឡៃសាឡាមនៅពេលដែលហ្វីរអោនប្រមានសម្លាប់នោះនប៊ីមូសាបាននិយាយថាពិតប្រាកដណាស់ខ្ញុំសូមពីអាឡាស់ស្បាណូតាឡាឲ្យបញ្ជាខ្ញុំខ្ញុំសូមពីអាឡាស់ជាម្ចាស់របស់ខ្ញុំឲ្យជាម្ចាស់របស់ពួកអ្នកឲ្យបញ្ជាខ្ញុំអំពីរាល់អ្នកដែលតកបោតអ្នកដែលមានអំណួតអេងកាងដែលមិនទទួលយកការពិតបរិស័ទអ៊ីម៉ានជឿជាមួយអាឡាស់ស្បាណូតាឡាឡាយូមីណូប៊ីយោមិលហិសាបឡាយូមីណូប៊ីយោមិលហិសាបមានន័យថាមិនជឿជាមួយថ្ងៃជំនួសជ្រះចឹងការបរិស័ទការពិតក្រោយពេលដែលវាមកដល់គឺគ្រោះថ្នាក់គ្រោះថ្នាក់ធំធេងហើយបាបកម្មវាគឺមានលក្ខណៈធំធេងបំផុតចំពោះអាឡាស់ស៊ុបហានាហូវតាឡាវកាលរ៉ាជីលុមមូមីនុនមីនអាលហ្វីរអោនយកទមអ៊ីម៉ានហូអតកតលូនរ៉ាជូលានអៃយកូលរ៉ាប៊ីអ៊ុលឡោះវកាដជាអគុមប៊ីលបៃណាតមីររ៉ាប៊ីគុមវអ៊ីយកូកាធីបានហ្វាអាឡៃកាធីបូវអ៊ីយកូសាឌីកៃយុស៊ីបគុមបាឌុលឡាឌីយឥឌូគុមإن الله لا يهدي من هو مسرف كذاب នៅពេលនោះមានន័យថានៅពេលដែលហ្វីរអោនចង់សម្លាប់នប៊ីមូសានៅពេលមានបារម្ភម្នាក់ដែលគាត់បានអ៊ីម៉ានជឿជាមួយអាឡោះតាមនប៊ីមូសាព្រោះថាគាត់បានលាក់បាំងនៅអ៊ីម៉ានរបស់គាត់អត់បង្ហាញចេញមកក្រៅទេដោយសារខ្លាចហ្វីរអោនសម្លាប់ព្រោះតែនៅពេលដែលឮនប៊ីមូសាទៅបានព្រមានដោយហ្វីរអោនថាចង់សម្លាប់ពេលនោះបារម្ភនោះគឺគាត់ជាអ្នកដែលមានអ៊ីម៉ានគាត់ឆ្លឡាញ់នប៊ីមូសាដើម្បីបុព្វហេតុអល់ឡោះហើយគាត់សອບហ្វីរអោនដើម្បីបុព្វហេតុអល់ឡោះសម្រាប់ថាដោយសារហ្វីរអោនជាអ្នកដែលបំពានជាអ្នកដែលតកបូតនៅពេលនោះគាត់ក៏និយាយថានៅក្នុងអាយ៉ានអល់ឡោះប្រាប់ថាមានបារម្ភម្នាក់នៃអំមោហ្វីរអោនដែលគាត់លាក់បាំងអ៊ីម៉ានរបស់គាត់គាត់និយាយថាអតកតលូណារ៉ាជូលានអាយ៉ាកូលរ៉ាប៊ីអល់ឡោះតើគូអ្នកចង់សម្លាប់បារម្ភម្នាក់ដែលគាត់និយាយថាអល់ឡោះជាម្ចាស់របស់ខ្ញុំឬវកតយ៉ាអគុំប៊ីលបៃណាតមីររ៉ាប់ប៊ីគុមពិតប្រាកដបារនោះបាននាំមកដល់ឲ្យគូណានៅកោះតាងអំពីម្ចាស់របស់គូណាមានន័យថានប៊ីមូសាបាននាំមកនៅមួយជីសាត់នៅកោះតាងផ្សេងផ្សេងបញ្ជាក់ពីការពិតនៃអ្វីដែលគាត់បានបញ្ជាក់ប្រាប់វៃយ៉ាគូកាធីបានហ្វាអាឡៃកាធីបូហើយបារនោះបាននិយាយថាបើសិនបាននប៊ីមូសាកុហកគឺថាគាត់ជាអ្នកទទួលខុសត្រូវលើការកុហករបស់គាត់គាត់ជាអ្នកទទួលបាបកម្មទទួលតនកម្មជាមួយកំហុសឆ្គងរបស់គាត់វៃយកុសាឌីកៃយុស៊ីបគុមបាឌុលឡាឌីយឥឌុគុមបតាវសលវណប៊ីមូសាពិតវិញនោះគឺពួកអ្នកនឹងប្រឈមនឹងអាហ្សាបដែលគាត់បានសន្យាសម្រាប់ពួកអ្នកអ៊ីនណាឡាហ៍ឡាយេឌីមិនហ៊ូវមុស្រីហ្វុនកាដាបពិតប្រាកដណាអល់ឡោះមិនចង្អុលបង្ហាញផ្លូវនោះទេអ្នកដែលបំពានអ្នកដែលពុតប្រហកនោះអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុវណ្ណឡាយើងឃើញថាគាត់ការស្រឡាញ់និងការស្អប់របស់គាត់គឺសត្វតាដើម្បីបុព្វហេតុអល់ឡោះសុបហានតាឡាមិនថាការរាប់អានមិត្តភ័ក្តិមិនថាការសាបគប់មនុស្សនោះទេគឺដើម្បីបុព្វហេតុអល់ឡោះសុបហានតាឡាហើយនៅក្នុងចំណោម7ក្រុមដែលអល់ឡោះសុវណ្ណឡាបានសន្យាដោយបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសនប៊ីថា7ក្រុមដែលអល់ឡោះបានអល់ឡោះនៅផ្ដាល់មលុបអារ៉ាសរបស់អល់ឡោះសុលាអជ្រៅកៅនៅតែគីយ៉ាម៉ានៅក្នុងចំណោមនោះគឺវរជូលានីតហាបានីហ្វីលឡាអ៊ីស្តមាអាឡៃវតហ្វរកាអាឡៃមានន័យថាបរោះពីរអ្នកដែលគាត់ស្រឡាញ់គ្នាដើម្បីបុព្វហេតុអល់ឡោះសុបហានតាឡាគាត់ជួបគ្នាគាត់ដើម្បីបុព្វហេតុអល់ឡោះសុលាហើយគាត់បាយគ្នាគាត់ដើម្បីបុព្វហេតុអល់ឡោះសុបហានតាឡាចេញជាលក្ខណៈវិសេសការស្រឡាញ់អ្នករតីដើម្បីបុព្វហេតុអល់ឡោះសុលានេះជាមូលហេតុនាំឲ្យយើងទទួលបានផលបុណ្យធំធេងនឹងចូលឋានសួគ៌ក្នុងឋានៈគង់គួរនៅថ្ងៃគីយ៉ាម៉ាថ្ងៃដែលយើងជួបនឹងអល់ឡោះសុផានាហូវតាឡាមានន័យថានៅពេលបុគ្គលម្នាក់គាត់រាប់អានបុគ្គលម្នាក់ទៀតមិនដោយសារគេជាអ្នកមានគុណលើគាត់មិនដោយសារគេធ្លាប់ជួយគាត់ឬក៏មិនដោយសារចង់បានផលប្រយោជន៍ពីអ្នករតីទេគឺគាត់រាប់អានដើម្បីអល់ឡោះសុផាដោយសារឃើញជាគេជាមនុស្សល្អអ្នកខ្លះគាត់ស្រឡាញ់បុគ្គលម្នាក់ជួការគាត់អត់ធ្លាប់ជួបបុគ្គលនោះទេឧទាហរណ៍ខ្លះគាត់ឃើញអ៊ុលម៉ាម្នាក់ដែលគាត់ជាអ្នកសល់ហើយគាត់ជាមនុស្សល្អជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះជាអ្នកដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុលាជាអ្នកដែលមានអខ្លាកល្អគាត់ស្រឡាញ់ដោយសារប្រការល្អដែលគេមាន
ជួនកាលគាត់អាចត្រូវបានដំឡើងឋានៈគួរពោះនៅថ្ងៃគៀមតាមរយៈការស្រឡាញ់របស់គាត់ជាពូបុគ្គលនោះជាពូបុគ្គលនោះចឹងការស្រឡាញ់រាប់អានដោយសារទង្វើល្អរបស់គេនិយាយថានេះជាការស្រឡាញ់រាប់អានដើម្បីបុព្វហេតុរបស់អល់ឡោះសុផានុតាប៉ុន្តែអ្នកដែលស្រឡាញ់រាប់អានគ្នាដោយសារទំនាក់ទំនងសាច់ញាតិអ្នកដែលស្រឡាញ់រាប់អានគ្នាដោយសារចង់បានផលប្រយោជន៍អ្វីមួយពីអ្នកដែលគាត់រាប់អានគេឃើញថានេះជាការរាប់អានដើម្បីបុព្វហេតុនោះយើប៉ុន្តែអ្នកដែលរាប់អានគ្នាស្រឡាញ់គ្នាដើម្បីបុព្វហេតុអល់ឡោះសុផានុតាបាននឹងទទួលបានការតបស្នងដល់ធំធេងពីអល់ឡោះសុផានុតាដូចបរោះម្នាក់ដែលលះបង់អ៊ីម៉ានរបស់គាត់គាត់អ៊ីម៉ានតាមនប៊ីមូសាហើយគាត់លះបង់អ៊ីម៉ានរបស់គាត់ប៉ុន្តែនៅពេលដែលគេគម្រាមសម្រាប់នប៊ីមូសាគឺគាត់ចេញមុខនៅពេលនោះនិយាយថាការខឹងរបស់គាត់គឺជាការខឹងដើម្បីបុព្វហេតុអល់ឡោះសុលាពួកគេគេបំពេញលើនប៊ីមូសារសូលរបស់អល់ឡោះសុលាឃើញគេបំពេញលើការពិតបំពេញលើផុសតាងនៅអល់ឡោះសុលាបញ្ជូនមកជាករណីនេះគឺគាត់បង្ហាញនៅការពិតរបស់គាត់បង្ហាញនៅពីសម្ដីពិតរបស់គាត់ជាបានមានសេចក្តីរាយការណ៍នៅក្នុងអតីតមួយដែលនប៊ីបញ្ជាក់ប្រាប់ថានៅក្នុងចំណោមទង្វើដ៏ល្អគឺពីពិតនៃជីវមុខអ្នកដឹកនាំដល់អយុធធរយើងឃើញថាដូចជាហ្វីរអូនដែលជាអ្នកដឹកនាំដល់ហ្សាឡឹមហើយអ្នកដែលអាចនិយាយនៅពីពិតនៃជីវមុខហ្វីរអូនបានមានន័យថាអ៊ីម៉ានគាត់រឹងមាំអ៊ីម៉ានគាត់រឹងមាំព្រោះថាតាមរយៈពីពេជ្ររបស់គាត់ជាការអាចឲ្យគាត់ស្លាប់គេអាចយកគាត់ទៅសម្លាប់បានតាមរយៈពីពិតប្រមាណម៉ាត់របស់គាត់នេះព្រោះថាដោយសារអ៊ីម៉ានពីគាត់នៅតែហ៊ាននិយាយនៅពីពិតរបស់គាត់ចាំបាននៅក្នុងអដេសមួយរ៉ាសូលឡាហ៍បានមានសាថាអហ្វដលុលជីហាតកាលីម៉ាតុអាតមិនអិនដាសុលតានិនយ៉ាអ៊ីរមានថាការតស៊ូដែលល្អប្រសើរជាងគេគឺពាក្យពេចយុទ្ធធរនៅជីវមុខអ្នកដឹកនាំដែលវ៉ាឡឹមអ្នកដឹកនាំដែលប្រព្រឹត្តនៅទង្វើអយុត្តិធម៌អល់ឡោះបានមានបន្ទូលទៀតថាយ៉ាកោមីលកុមុលមុលយោមيا قومي لقوم الملك اليوم ظاهرين في الأرض فمن ينصرنا من بأس الله إن جاءنا قال فرعون ما أريكم إلا ما أرى وما أهديكم إلا سبيل الرشاد برغم أنه كان يتيتها يا قومي من يتها أقرون بقشهم لقوم الملك اليوم ظاهرين في الأرض نتكاين يكون من أمناج كرون نلو فاندي تكدي إزيب ពួកគាត់គ្រប់គ្រងនៅសម័យកាលនោះហើយបរិណនិយាយថាហ្វមៃយ៉ាងសូរណាមិបាសិលាអិនជាអានាតើនរណាអាចការពារពួកយើងបានអំពីតនកម្មពីអល់ឡោះសូឡាបសិនអូវីមកដល់មានថាបសិនមកពួកណាសម្រាប់នប៊ីមូសាដែលជារសូលរបស់អល់ឡោះហើយអល់ឡោះទម្លាក់អាដាបតើនរណាអាចការពារពួកអ្នកបានកាលហ្វីរអូនមាអូរីគុំអ៊ីឡាមាអារ៉ាវមាអេឌីគុំអ៊ីឡាសប៊ីលារ៉ាសាតនៅពេលនោះហ្វីរអូនបាននិយាយថាសិទ្ធិសម្រេចគឺនៅលើយើងមានន័យថាយើងជាអ្នកមានសិទ្ធិនិយាយយើងជាអ្នកមានសិទ្ធិវិនិច្ឆ័យយើងជាអ្នកមានសិទ្ធិសម្រេចហើយអ្វីដែលយើងចង់បង្ហាញដល់ពួកអ្នកនោះគឺជាមាគ៌ាដ៏ត្រឹមត្រូវមានន័យថាហ្វីរ៉ូនអាងថាការសម្លាប់នប៊ីមូសាជារឿងដែលត្រឹមត្រូវការពិតការសម្លាប់នប៊ីមូសាគឺជារឿងដែលវ៉ាឡំជារឿងអយុត្តិធម៌បំផុតការតាំងចិត្តរបស់ហ្វីរ៉ូនគឺជាទង្វើអំពៀនប៉ុន្តែព្រះអង្គគឺអះអាងថាអ្វីដែលគាត់សម្រេចគឺជារឿងដែលត្រឹមត្រូវវកាលលាឌីអាមនយាកោមអ៊ីនីអខាហ្វអាឡៃគុំមិស្លយោមអ៊ីលអះសាបបរមណានោះបាននិយាយទៀតថាវកាលលាឌីអាមនមានថាអ្នកដែលមានអ៊ីម៉ាននោះបាននិយាយថាយាកោមមានថាអក្រងរបស់ខ្ញុំអ៊ីនីអខាហ្វអាឡៃគុំមិស្លយោមអ៊ីលអះសាបពិតប្រាកដណាស់ខ្ញុំខ្លាចពួកអ្នកត្រូវតនកម្មដោយបកសម្ព័ន្ធសម័យកាលមុនដោយឧម័តចំនួនចំនួនមុនមិស្លដាបិកោមនូហ៊ីវអាឌីវសមូដវលឌីនមិនបាឌីហ៊ីមវមឡាហ៊ូយូរីឌូហ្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 
ាតក្រុមសមូតហើយនឹងអ្នកចំនួនក្រោយពួកគេវមឡឡោះយូរីឌុលម៉ាលិលអ៊ីបាតប៉ុន្តែណាអល់ឡោះមិនចង់បំពេញមិនចង់ប្រព្រឹត្តទៅអយុត្តិធម៌លើខ្ញុំរបស់ទ្រង់នោះទេវយាកោមអ៊ីនីអខាហ្វូអាឡៃគុំយោមតណាតអោក្រុមរបស់ខ្ញុំប៉ុន្តែណាខ្ញុំបារម្ភខ្លាចពួកអ្នកមានការលំបាក
nơi ngay đàl mà nó sẽ hai rộng nì. Mình nghĩ thật bà rác nó cũng miên phía ôn hai nâng phạm phú ông phí ả giáp này không tồn dạ toàn này cam này không tồn dạ đối cho vậy đã Allah sẽ trọng tùm lại lưu ủng mặt cho nó muốn hai cơ bà rác miên phía ôn nâng phạm phú rồi bà phía ôn ông phí toàn này cam này ngay kìa mặt ngay để chụp nâng Allah sẽ trọng kìa mặt dâu mặt chân át ngay đàl mà nó cứ sẽ hai cái nì sai nhiệt sai nhiệt độ kia nó mới chui kia từ bên từ mông con ta xua ta ai chui kia ba đoạn này nó cứ chậm lại cứ ắt thì để phê là khi kia thông thế nhẹ ra kia thôn thơ nhẹ ra cho hành nam để phê lúc nó sai nhiệt độ kia con ta sầm ra như ba phù pháp cứ ắt từ tu ban pha là vậy nó lại yêu mà tu allu na mudbiri na ma la kum min allah min asim wa may yukni lillahu fa ma la hu min had nít cái nó mình thấy ngay kia mà ta cũng nè rất bài khnong kích âm pi than rú ma la kum min allah min asim tại nước miền nam này ai cà pi phụ nè pi allah subhanahu te wa may yub lillah fa ma la hu min had hay nè dal allah subhanahu taala phu ai cọt về nước miền nam này ai chung ngon bằng hai play trai tự cọt ba lại mình thấy nè dal allah subhanahu taala cọt ra rú thì cọt sinh về chứ không biết là nam mà ai chẳng có hai phơi đầu cọt bàn một tí cho nên khi ông ayat khẳng nam này chúng tôi dương chỉ là iman chúng tôi Allah sủng lợi cứ tự mình tiếp rừng nào nên khi ông caru nơi bao nhiêu phơi bà đa tây chúng tôi Allah sủng hai nó tala bạc cọp đập tiếp chia chia bạc cọp đập tiếp nâng nó tôi chỉ biết là khá cọt một tôi vẫn là khá cọt đi rèn nhưng cứ quan tâm lớp từ đâu Allah sủng hai nó tala phương phái được Allah sủng hai nó tala rồi bây giờ có ai bị xong một cửa thân á có quát tới tay bằng to nên lươn như kia rồi bắt quát đại cảm ơn quát phương quái với Allah sư văn đá lỡ cực rõn rồi thả Allah sư văn đá ai kia kia quát phí phá ká ạ ká tăng lai tiên là trong tổng địa hay nâng lực ngay ác khí rạch bắt tay này bây giờ bắt quát quát bắt bóng bà ká trầm trừ đồng bây quát chất nâng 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 số thanh được phép ở đây Allah sẽ mặc đạo ta nên ai cà phê cọt bàn mình nuốt phan đây mình ai cà phê cọt phi ở đây Allah sẽ là gì và ta Allah sẽ là mình ai cứ ai cà phê cọt ở phía bắc cả các tầng ở trên được không được nhớ được ngay áp sẽ đặt hai lần này ai tiếp tiếp chỉ chung bong sau đó như chỉ đã được miễn iman cứ đã được lời phơi đã Allah sẽ hoàn toàn bỏ qua hay group là bách co là bách sợi từ ngõ cứ dừng bắc cô tới chỉ muốn Allah sẽ là tốt chất lượng Allah sẽ hoàn toàn rồi bà ká đã Allah sallam chẳng ai phá phô là dưới ký mình ai phá phô là dưới nụ tì hai này khả năng ayat Qur'an này có bà mẹ bà thà ká lẽ băng nợ ý mạnh trời bát an nhá này khả năng khả năng này đầm bây ká phía phí bà ká ạc rõ đối chìa nạ đầm mít ý mạnh tam nà vi mô sa nơi xa mây ká phía ôn có lẽ băng ý mạnh bà khót bà xa khai phía ôn xâm lập chứ ká lẽ băng ý mạnh ká nà miên phá lời dào ý bạc này cứ trời bát an nhá này khả năng sallam sallam vào dưới bất tài sân và khmien phao bảy giờ chỉ khmien cột nại thế nại sáng cứ vừa chậm trời liệt trời đang nơi iman và cọt trời vùng hành nơi iman và cọt hai này khả năng ở giai đoạn mà sắc xa này đã bị chia ra thà cả rụng lực ni cả bắt đầu là bồ miên ở kia chỉ cách cả chấm bát sự làm đại đại miên iman hai vị chia lại cả nã đến đại đại miên iman chỉ của Allah subhanahu taala là cọt tay tay rụng lực ni từ nguyên từ mẫu tay tập đầu là bồ miên ở kia từ nguyên từ mẫu nã đại chiêu kia sai cục này hay khi miên ca đồng lực này ông phi bạc ca là o miên ca ham khót này ông phi bạc ca ạc rõ ca sai cục rồi bỏ khót nó cứ nâng nó mọi khót khai chứa sợ trời nâng này nâng khai kìa mặt hay nó mọi khót miên mơ bà đây sợ đây nâng khai để khót chụp nâng Allah subhanahu wa ta'ala chứa dương phá thân nâng sinh rung chào mù salat dì mù ta nâng khóa kàm thị kà insha Allah sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك.